សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការរៀនហ្គីតាជាមួយនឹងគ្នានៅថ្ងៃនេះខ្ញុំនឹងចែករំលែកនៅទ្រឹស្តីមួយចំនួនអំពីការអាននៅពីការអាននៅហៅថាអសរភ្លេងឬក៏ការអាននៅលើបន្ទាត់ភ្លេងតើយើងនៅពេលដែលយើងឃើញបន្ទាត់ភ្លេងហើយមានសញ្ញាមួយចំនួនដូចជាខ្ញុំបានដាក់នៅលើអេក្រង់នេះតើយើងត្រូវអានវាយ៉ាងម៉េចដើម្បីយើងយល់វាព្រោះយើងមានភាសាយើងនិយាយជាធម្មតាហើយក៏មានការសរសេរជាភាសារបស់យើងប៉ុន្តែនៅក្នុងតន្ត្រីក៏វាមានភាសារបស់វាដែរអញ្ចឹងសូមកលែងមើលមកលើរូបភាពនេះយើងមានខាងលើនេះមានរូបភាព3មាន figure 1ដែលយើងមើលទៅក្នុងមានអក្សរ T A B ហើយមានបន្ទាត់ចំនួន6ហើយនឹង figure 2មានបន្ទាត់ចំនួន6ដែរតែវាមានលេខនៅតាមខ្សែបន្ទាត់នីមួយៗយើងមានឃើញលេខមានលេខ1លេខ3លេខ3លេខ2លេខ1លេខ0ហើយនឹងលេខ0ហើយនឹង figure 3គឺមានខ្សែបន្ទាត់ប៉ុន្តែគ្រប់ទាំងលេខរបស់វានឹងគឺមិនមែនមានជាលំដាប់លំដោយទេគឺវាមាននៅលើជាន់នៅក្នុងបន្ទាត់តែមួយគឺត្រង់មកក្រោមតែម្ដងហើយនៅក្នុងខ្សែទាំង6នេះគឺមានទាំងអស់អញ្ចឹងយើងនឹងមើលពីរបៀបអាននៅក្នុង figure 1មុន figure 1គឺមានន័យថាខ្សែទាំង6នឹងគឺសំដៅទៅលើខ្សែហ្គីតារបស់យើងទាំងនេះខ្សែហ្គីតាទាំង6បាទខ្សែហ្គីតាទាំង6ដែលរាប់ពីខាងលើមកគឺត្រូវនឹងខាងក្រោមនេះអញ្ចឹងយើងឃើញនៅក្នុងអក្សរអង់គ្លេសវាមានលេខ1លេខ2លេខ3លេខ4លេខ5និងលេខ6អញ្ចឹងបន្ទាត់ដែលនៅខាងលើគេក្បែរអក្សរ T គឺនៅលើខ្សែហ្គីតាគឺខ្សែខាងក្រោមគេនេះបន្ទាប់មកលេខ2ដែលមានអក្សរ B ហ្នឹងគឺបន្ទាត់ខ្សែហ្គីតាមួយនេះខ្សែទី2ហើយលេខ3គឺខ្សែហ្គីតាទី3លេខ4ចំនឹងខ្សែហ្គីតាទី4លេខ5ចំនឹងខ្សែហ្គីតាទី5ហើយទី6គឺខ្សែលើគេបងអស់អញ្ចឹងគឺនៅក្នុង figure 1ហ្នឹងគឺតំណាងឲ្យខ្សែហ្គីតាទាំង6របស់យើងបាទហើយ figure 2គឺខ្សែហ្គីតាយើងដដែលប៉ុន្តែនៅលេខមានលេខ1លេខ3លេខ3លេខ2លេខ1លេខ0ហ្នឹងគឺតំណាងឲ្យខ្ទង់គឺតំណាងឲ្យខ្ទង់ហ្គីតាគឺខ្ទង់នេះ1 2 3 4 5អញ្ចឹងតែអញ្ចឹងខ្ទង់ទី1យើងឃើញមានខ្ទង់មានលេខ1ហ្នឹងគឺមានន័យថាខ្ទង់ទី1ក្នុងខ្សែទី1យើងចាប់បន្ទាប់មកលេខ3គឺមានថាខ្ទង់ទី3ខ្សែទី1ដដែលនេះខ្ទង់នេះយល់ទេខ្ទង់ទី1ខ្សែទី1ហើយលេខ3នេះខ្ទង់ទី3ខ្សែទី1ទៀតបន្ទាប់មកលេខ3មួយទៀតនៅក្នុងខ្សែទី2គឺនេះខ្ទង់ទី2ខ្សែទី3នេះបន្ទាប់មកខ្ទង់ទី2ខ្សែទី3ខ្ទង់ទី2ខ្សែទី3នេះខ្ទង់ទី2ខ្សែទី3បន្ទាប់មកខ្ទង់ទី1ខ្សែទី2ខ្ទង់ទី1ខ្សែទី2ហើយខ្ទង់លេខ0លេខ0គឺចំហគឺបើកចំហតែម្ដងចំហអត់យើងអត់ចាប់ទេយើងអត់ចាប់អីទាំងអស់គឺខ្សែទី2ហើយយើងកេះចំហអញ្ចឹង open string បន្ទាប់មកលេខ0ទៀតនៅក្នុងខ្សែទី1យើងកេះខ្សែទី1គឺចំហដែរបាទចំហវាហ្នឹងគឺរបៀបមើលរបៀបអានអក្សរភ្លេងនៅលើបន្ទាត់ភ្លេងអញ្ចឹងនៅក្នុង figure 3គឺនិយាយអំពីការចាប់ខອດចាប់អក្សរ
អញ្ចឹងទៅពេលយើងឃើញគ្រាប់ដែលវាជន់គ្នានៅលេខ0លេខ0លេខ1លេខ2លេខ2លេខ0ហ្នឹងគឺមានន័យថាអឺយើងត្រូវចាប់វាក្នុងពេលតែមួយមានថាលេខ0លេខ0នេះលេខ0ក្នុងខ្សែទី1អញ្ចឹងលេខ0ក្នុងខ្សែទី2គឺយើងអត់ប៉ះពាល់វាទេដោយសារតែវាជា0បន្ទាប់មកលេខ1នៅក្នុងខ្ទង់ទី3លេខ1ខ្ទង់ទី3អូសំទោសអខ្ទង់ទី1ខ្សែទី3អញ្ចឹងខ្ទង់ទី1ខ្សែទី3នេះបាទខ្ទង់ទី1ខ្សែទី3បន្ទាប់មកខ្ទង់ទី2ខ្សែទី4ខ្ទង់ទី2ខ្សែទី4នេះខ្ទង់ទី2ខ្សែទី4បន្ទាប់មកខ្ទង់ទី2ដដែលខ្សែទី5បាទនេះគឺអកមីនៅពេលយើងចាប់តាមទៅចេញជាអកមីមកឃើញទេអញ្ចឹងអាខ្សែទី6ខ្ទង់0ហ្នឹងគឺបើយើងចំហចំហខ្សែទី6មួយចំហខ្សែទី2និងទី1ទៀតអញ្ចឹងអាហ្នឹងគឺខ្សែដែលយើងអត់ចាប់វាថាលេខ0គឺជាខ្សែដែលយើងមិនត្រូវចាប់វាទេខ្ទង់ដែលយើងមិនត្រូវចាប់វាហើយអ្វីដែលយើងចាប់គឺលេខ1លេខ2និងលេខ2អញ្ចឹងចេញជាអកមី1អញ្ចឹងនេះគឺជារបៀបក្នុងការដែលមើលអឺមើលអក្សរភ្លេងនៅលើបន្ទាត់នេះអឺសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាសង្ឃឹមថាអ្នកទាំងអស់គ្នាអឺនឹងយល់ហើយនៅវីដេអូក្រោយយើងនឹងអនុវត្តក្នុងការដែលយើងអឺអនុវត្តអឺម្រាមដៃដោយមើលទៅលើបន្ទាត់ភ្លេងដែលយើងបានរៀននៅថ្ងៃនេះអរគុណច្រើនសូមចុច Subscribe នៅវីដេអូនៅ Channel របស់ខ្ញុំហើយចុច Like Comment នៅវីដេអូនេះផងហើយបើសិនជាមានកន្លែងណាខុសឆ្គងសូម Comment ជាការកែតម្រូវដើម្បីយើងនឹងមានការកែសម្រួលបើសិនជាមានការខុសឆ្គងនឹងត្រង់កន្លែងណាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀត